កូនមានឪពុកកូនចូលញញឹមដាក់អ្នកដតីដូចដែលកូនប្រាថ្នាឲ្យអ្នកដតីញញឹមមករកកូនអញ្ចឹងដែរបើកូនញញឹមដាក់កញ្ចក់កញ្ចក់ក៏ញញឹមដាក់កូនវិញនៅពេលដែលកូនខឹងក្រោតនឹងបុគ្គលណាកូនសាកល្បងរត់ទៅឆ្លោះមុខកូនខ្លួនឯងក្នុងកញ្ចក់មើលកូននឹងជួបយៈនៅក្នុងកញ្ចក់នោះជាពិតប្រាកដមិនខានឡើយគឺមុខអាក្រក់របស់កូននឹងឯងបើចង់ឲ្យមុខស្អាតត្រូវកុំខឹងកូនមានឪពុកការស្រឡាញ់មិនមានដាក់លក់ឡើយបើកូនចង់បានកូនត្រូវធ្វើយកដោយខ្លួនឯងពេលកូនឲ្យសេចក្តីស្រឡាញ់ទៅដល់អ្នកដទៃអ្នកដទៃនឹងឲ្យសេចក្តីស្រឡាញ់ត្រឡប់មកដល់កូនវិញបើកូនចង់ឲ្យអ្នកដទៃស្រឡាញ់ពិតពិតសូមកូនធ្វើឲ្យបានតែម្យ៉ាងក៏ល្មមគ្រប់គ្រាន់គឺធ្វើខ្លួនឲ្យគួរស្រឡាញ់ស្រឡាញ់អ្នកដទៃដោយមេត្តាគឺជាការប្រសើរណាស់កូនមានឪពុករាល់យប់មុននឹងកូនគេងកូនកុំភ្លេចថ្វាយបង្គំព្រះពុទ្ធធម៌ព្រះសង្ឃហើយកូនត្រូវនឹកដល់គុណមេដាបិតាផងព្រមទាំងអ្នកមានគុណផ្សេងផ្សេងទៀតផងដែរបើកូនធ្វើបានដូចនេះកូននឹងបានចម្រើនសូមកូនកុំភ្លេចតាំងចិត្តមេត្តាដល់សព្វសត្វទាំងឡាយពាក្យចាស់លោកថាប្រាស់ខ្លួនដេកទៅកុំដេកទទេកូនមានឪពុកបើកូនចង់ស្អាតត្រូវរក្សាសិលបើកូនចង់មានត្រូវឲ្យទានបើកូនចង់ឆ្លាតត្រូវចេះសួរបើកូនរៀនដើម្បីនឹងឲ្យបានដឹងអ្វីណាមួយនោះកូនត្រូវរៀនដឹងឲ្យច្បាស់លាស់ពិតប្រាកដកូនមានឪពុករៀនដឹងដើម្បីជួយខ្លួនឯងគឺដើម្បីមានខ្លួនឯងជាទីពឹងពឹងខ្លួនឯងបានប្រសើរជាងពឹងអ្នកដទៃកូនមានឪពុកទភាសិតបានពោលទុកថាអ្នកស្រែបានស្រូវរមែងឲ្យបាយពួកព្រានទាំងឡាយរមែងឲ្យសាច់ពេទ្យព្យាបាលរោគជាកិច្ចចាំបាច់ឲ្យទានសម្រេចទៅលើចិត្តបុណ្យចំណែកបណ្ឌិតមានពិតក្នុងលោកបានជួបមានជោគព្រោះលោកពោលសុនកូនចង់បានអ្វីកុំឲ្យសួយសុនគិតទុកជាមុនសុំចូលទៅរកពោលសុនសន្តរកថាពោលល្អចាណាគឺធម្មទានឈ្នះអស់ទានទាំងពួងកូនមានឪពុកកូនចូលសម្ដែងការរីករាយដល់អ្នកដែលឈ្នះកូនគ្រប់ករណីដើម្បីដល់ថ្ងៃក្រោយតទៅនៅពេលដែលកូនឈ្នះគេវិញគេនឹងសម្ដែងការរីករាយមករកកូនផងដែរប៉ុន្តែបើគេមិនបានសម្ដែងនៅការរីករាយមករកកូនទេនោះកូនក៏គួរសម្ដែងនៅការយល់ដល់ចិត្តរបស់គេនិងអាណិតគេផងព្រោះគេបានចាញ់តាំងពីគ្រាដំបូងដែលគេបានឈ្នះកូនម្លេះគឺឈ្នះចិត្តរបស់ខ្លួនគេនឹងឯងចំណែកកូនវិញគឺឈ្នះចិត្តរបស់កូនដែលជាការឈ្នះដ៏ប្រសើរមិនមានការតស៊ូណាឲ្យក្រៃលែងជាងការតស៊ូយកឈ្នះចិត្តអាក្រក់របស់ខ្លួនឡើយកូនមានឪពុកកូននៅទីកន្លែងណាណាក៏ដោយកូនចូលចាំទុកមិនត្រូវធ្វើខ្លួនឲ្យមានបញ្ហាត្រូវតែធ្វើខ្លួនឲ្យអស់បញ្ហាកុំរវល់ចាប់ទោសអ្នកដទៃហើយត្រូវតម្កល់ខ្លួនឯងទុកឲ្យប្រពៃនោះល្អគឺជាមនុស្សដែលចេះទូនមានខ្លួនឯងកូនមិនត្រូវនិន្ទានិយាយអាក្រក់ពីក្រោយអ្នកដទៃឡើយព្រោះបើគេបានដឹងរឿងហើយគេរមែងកើតទុកនិងខឹងមករកកូនទោះបីនៅចំពោះមុខក៏ដោយបើកូនចង់និយាយអ្វីកូនត្រូវតាំងចិត្តមេត្តាឲ្យបានស្រួលសិនសុំនិយាយកូនកុំភ្លេចគិតថាឪពុកម្ដាយគេឪពុកម្ដាយយើងបងប្អូនគេបងប្អូនយើងនៅតែម្នាក់ឯងឲ្យប្រយ័ត្នគំនិតនៅជាមួយញាតិមិត្តឲ្យប្រយ័ត្នសម្ដីកូនមានឪពុកការបាននៅបញ្ញានាំមកនៅសេចក្តីសុខកូនមិនគួរក៏បីកើតមកដើម្បីមានសេចក្តីទុក្ខលំបាកឡើយក្នុងវ័យកូននៅក្មេងកូនត្រូវរកសេចក្តីសុខជាមួយនឹងការរៀនសូត្រព្រមដោយការរៀនដឹងរឿងរ៉ាវក្នុងជីវិត ក្នុងវ័យកំឡោះក្រមុំកូនត្រូវរកសេចក្តីសុខជាមួយនឹងការកសាងជីវិតរៀបចំជីវិតទៅតាមការចេះដឹងក្នុងពេលដែលគ្រប់គ្រងផ្ទះកូនត្រូវរកសេចក្តីសុខជាមួយនឹងជីវិតគ្រួសារក្នុងវ័យចាស់ជរាកូនត្រូវរកសេចក្តីសុខជាមួយនឹងសេចក្តីស្ងប់រងាប់ផ្លូវចិត្តកូនមានឪពុកវិជាទុកជាភ្នែកការប្រព្រឹត្តទុកជាជើងកូនក៏បីនឹកជានិច្ចនៅពេលដែលកូនមានការធុញទ្រាន់ក្នុងការរៀនសូត្រសូមកូនគិតថាការរៀនសូត្រជាទ្វារចូលទៅរកសេចក្តីសម្រេចការរៀនសូត្រជាទ្វារចូលទៅរកសេចក្តីសុខការរៀនសូត្រជាទ្វារចូលទៅរកជ័យជំនះពេលវេលាទំពាស៊ីនៅសពសត្វបើកូនប្រាថ្នាជាមនុស្សល្អកូនគួរដឹងពេលវេលានិងគួរបរិបត្តិឲ្យត្រូវពេលដល់ពេលកូនញ៉ាំកូនត្រូវញ៉ាំដល់ពេលគេងកូនត្រូវគេងដល់ពេលក្រោកកូនក៏ត្រូវតែក្រោកដល់ពេលរៀនកូនត្រូវរៀនដល់ពេលលេងកូនសំលេងដល់ពេលដែលកូនត្រូវធ្វើអ្វីណាកូនត្រូវតែធ្វើនៅអ្វីនោះឲ្យពិតប្រាកដកូនមានឪពុកបើកូនជួយខ្លួនឯងមិនបានអ្នកខុសគឺឪពុកម្ដាយតែបើកូនជួយខ្លួនឯងបានអ្នកដែលសប្បាយចិត្តជាងគេគឺឪពុកម្ដាយរបស់កូននឹងឯងពេលមានបញ្ហាតាក់ទងនឹងកូនត្រូវកូនរកហេតុនៃបញ្ហាហើយយកមកពិចារណាកែខៃកូនត្រូវដោះស្រាយបញ្ហាដោយបញ្ញាកុំដោះស្រាយបញ្ហាដោយការខឹងក្រោធឲ្យសោះព្រោះនៅពេលខឹងមនុស្សយើងតែងតែល្ងងកូនមានឪពុកកូនកុំជាម្ចាស់បំណុលឡើយព្រោះធ្វើឲ្យកូនមានទុក្ខកូនកុំចូលចិត្តខ្ចីរបស់របរប្រើប្រាស់របស់គេផងដែរសម្ពុតក៏អាវអ្នកដតីកូនត្រូវចាត់ចែងត្រៀមរៀបចំឲ្យមានព្រមបើមិនមាននិងមិនចាំបាច់ទេគឺមិនត្រូវប្រើប្រាស់នៅរបស់នោះឡើយព្រោះមាយាទល្អជាសម្បត្តិដ៏ប្រពៃយ៉ាងទៀតវិជ្ជាជាកំណប់ទ្រព្យជាប់នៅនឹងខ្លួនកូនបើកូនមិនចង់ឲ្យបែកមិត្តកូនកុំខ្ចីប្រាក់មិត្តឯការដែលចូលចិត្តសូមរឹតតែកុំណាស់ទៅទៀតការលួចរបស់អ្នកដទៃខុសទាំងច្បាប់ខុសទាំងសិលធម៌នាំឲ្យមានពីវេរាទៀតផងចូលកូនចាំទុកថាទ្រព្យសម្បត្តិមាសប្រាក់របស់យើងចៅអាចលួចយកទៅបានតែចំណេះវិជ្ជានៅជាប់ជាមួយនឹងខ្លួនកូនអ្នកណាក៏លួចយកទៅមិនបានដែរកូនមានឪពុកទៅរកគេឲ្យគេត្រេកអរនេះជាដំណើររបស់មនុស្សល្អកូនកុំទៅផ្ទះគេញឹកញាប់ពេកព្រោះគេអាចធុញទ្រាន់មិនចង់ទទួលរឿងនេះកូនអាចសង្កេតបានដោយខ្លួនឯងបើអ្នកណាមកផ្ទះយើងញយញយកូនក៏មិនពេញចិត្តដែរព្រោះដូច្នេះកូនមានឪពុកកុំទៅផ្ទះគេញឹកញាប់ពេកបើកូនទៅផ្ទះអ្នកដទៃកុំចូលបន្ទប់ដេករបស់គេវាតែគេអនុញ្ញាតកាលដែលចូលទៅហើយកុំរវិមរវាមរុះរើអ្វីឡើយហើយកូនមានតួនាទីសរសើរនៅអ្វីដែលកូនគួរសរសើរនាទីរបស់កូនក្នុងឋានៈជាភ្ញៀវមួយសម្ដែងការគោរពដល់បុគ្គលជាធំដែលគួរគោរពពីរឲ្យការស្និទ្ធស្នាលនិងភាពជាមិត្តដល់អ្នកតូច3ឲ្យការរីករាយដល់ម្ចាស់ផ្ទះឬម្ចាស់កន្លែងនោះដោយការពោលសរសើរត្រូវប្រយ័ត្នក្នុងការរិះគន់និន្ទានៅរឿងអ្វីមួយកូនចូលចាំថាភ្ញៀវល្អដូចជាផ្កាដែលគេចូលចិត្តកូនមានឪពុកការក្រែងចិត្តគឺជាសម្បត្តិរបស់មនុស្សល្អបើកូនទៅណាមកណាកុំឲ្យគេរងចាំមុននឹងកូនទៅទីណាកូនត្រូវប្រាប់អ្នកធំក្នុងផ្ទះឬក្នុងកន្លែងនោះកាលដែលគេបានដឹងហើយគេនឹងជួយទំនុកបំរុងកូននៅក្នុងកិច្ចការដែលចាំបាច់ព្រោះនេះជាសុជីវធម៌សុជីវធម៌កើតមកពីការក្រែងចិត្តអ្នកដទៃនេះឯង